ជំរាបសួរលោកលោកស្រីអ្នកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 7 ព័ត៌មានដោយសពិសីពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកអំពាវនាវឲ្យអង្គការសហប្រជាជាតិអន្តរាគមន៍ដើម្បីបន្ធូរបន្ថយភាពតានតឹងនៅកម្ពុជាលោកហ៊ុនសែនអំពាវនាវឲ្យពលរដ្ឋចូលរួមទប់ទល់របាយការណ៍នឹងការពនប៉ងឲ្យកម្ពុជាធ្លាក់នៅក្នុងភាពវឹកវរ គណៈបកសន្តិភាពចាំសមាជិកវិសាមញ្ញនៅព្រឹកនេះដើម្បីផ្លាស់ប្តូររូបសញ្ញាថ្មីនិងការសម្រួលលក្ខខណ្ឌទេកាអង្គការសហប្រជាជាតិហៅគេទៅជំរុញត្រូវការចំនួនរដ្ឋធម៌ជាង 200 ដុល្លារអាមេរិកសម្រាប់ជនភៀសខ្លួនដូចជាក្រុមហ៊ុនផលិតរថយន្តជាច្រើនអាចរងពីនៃពីការផលិតឡើងបញ្ចេញផ្សាយពលខ្លាំង ក្រុមតំណាងបាតកោពលរដ្ឋខ្មែរអាមេរិកកាលពីយប់មិញនេះបានធ្វើបាតកម្មនៅមុខការិយាល័យអង្គការសហប្រជាជាតិដើម្បីទាមទារឲ្យអគ្គលេខាធិការអង្គការសហប្រជាជាតិជួយដោះស្រាយបញ្ហានៅកម្ពុជាដោយទាមទារឲ្យបញ្ឈប់ការធ្វើទុកបុកម្នេញផ្នែកនយោបាយប្រឆាំងនឹងក្រុមជំទាស់ការធានាការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ត្រឹមត្រូវនៅឆ្នាំ 2018ខាងមុខនិងផ្តល់សេរីភាពសារព័ត៌មានឡើងវិញបើតាមគម្រោងក្រុមបាតកោនឹងដាក់ញត្ត
ដែលបានជួបជុំគ្នាដើម្បីស្វែងរកដំណោះស្រាយបញ្ហាប្រឈមនៃការបដិសេធការបរទេសកម្ពុជាលោកប្រាសខុនដែលតំណាងកម្ពុជាក៏ក្រុងនឹងថ្លែងការស្ដីពីស្ថានភាពកម្ពុជាទៅកាន់មហាសន្និបាតអង្គការសហប្រជាជាតិប្រចាំឆ្នាំផងដែរ ចំណែកលោកហ៊ុនសែនតាមរយៈសារលិខិតចុះថ្ងៃទី21កញ្ញានេះឱកាសទិវាសន្តិភាពអន្តរជាតិបានអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរចូលរួមក្នុងការថែរក្សាសន្តិភាពពង្រឹងឯកភាពជាតិនិងអនុវត្តវប្បធម៌សន្តិនិកជាពិសេសចូលរួមដោះស្រាយបញ្ហាដោយសន្តិវិធីនិងទប់ស្កាត់របាយការណ៍រួមទាំងការពនប៉ងគ្រប់រូបភាពដែលធ្វើឲ្យកម្ពុជាធ្លាក់នៅក្នុងសភាពវឹកវរនិងអសន្តិភាពយ៉ាងរសាប់ជូនព័ត៌មាននេះ ការបិទកាសែតThe Cambodia Daily ដែលមានអាយុកាលជិត21ឆ្នាំនិងការបិទជាស្ថានជាតិប្រជាធិបតេយ្យឥណ្ឌីអាចជាដើមសូមជម្រាបផងដែរថាទិវាសន្តិភាពអន្តរជាតិត្រូវបានប្រារព្ធទូទាំងពិភពលោកនៅថ្ងៃទី21កញ្ញាជារៀងរាល់ឆ្នាំបន្ទាប់ពីមានការអនុម័តដោយមហាសន្និបាតអង្គការសហប្រជាជាតិលើកទី53កាលពីឆ្នាំ2001ដើម្បីលុបបំបាត់អំពើហិង្សាបញ្ឈប់សង្គ្រាមជំរុញឲ្យមានសន្តិភាពក្នុងប្រទេសតំបន់ក៏ដូចជាពិភពលោកទាំងមូល គណៈបកហ្វុនសំពេចនៅព្រឹកនេះនឹងរៀបចំធ្វើសម័យវិសាមញ្ញរបស់ខ្លួនដើម្បីផ្លាស់ប្តូររូបសញ្ញាថ្មីរបស់គណៈបកនិងការសម្រួលប្រការមួយចំនួននៃលក្ខន្តិកៈឲ្យសមស្របទៅតាមច្បាប់ស្តីពីគណៈបកនយោបាយនិងសមស្របទៅតាមលក្ខន្តិកៈរបស់គណៈបកហ្វុនសំពេចសូមបញ្ជាក់ថាសម័យរបស់គណៈបកហ្វុនសំពេចនេះធ្វើឡើងបន្ទាប់ពីវិសាស្ត្រនកម្មច្បាប់ស្តីពីគណៈបកនយោបាយថ្មីនៅក្នុងប្រទេសកម្ពុជាត្រូវបានប្រកាស
ឬរូបរបស់បុគ្គលនៅក្នុងឈ្មោះឬរូបសញ្ញារបស់គណៈបណ្ឌុលឡើយ
បារាំងក្រុងបញ្ជូនក្រុមហ៊ុននិងសហគ្រាសឯកជនប្រមាណជាង300មកកម្ពុជាដើម្បីស្វែងរកលទ្ធភាពនិងសក្តានុពលវិនិយោគជាពិសេសលើវិស័យវិញ្ញាណភ័ណ្ឌនិងទេសចរណ៍ការចាប់អារម្មណ៍របស់បារាំងចង់ធ្វើវិនិយោគទ្រង់ទ្រាយធំនៅកម្ពុជាពេលនេះបានធ្វើឡើងបន្ទាប់ពីមានការទទួលពីកម្ពុជាតាមរយៈជំនួយផ្លូវការមួយរវាងគណៈប្រតិភូក្រសួងពាណិជ្ជកម្មកម្ពុជាជាមួយប្រធានមូលនិធិ លោកចងជារ៉ាហ្វារ៉ាំងអតីតនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋបារាំងនិងជាប្រធានមូលនិធិហ្វុងដាស្យុងប្រូស្ពេកទីវអីណូវ៉ាស្យុងហ្វអេអ៊ីបានអះអាងនៅចំពោះមុខប្រតិភូកម្ពុជាដែលដឹកនាំដោយរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកប៉ាន់សូសាថាលោកនឹងប្រមែប្រមូលក្រុមហ៊ុននិងសហគ្រាសឯកជនបារាំងប្រមាណជាង300ទៅកាន់កម្ពុជាដើម្បីសិក្សាពីលទ្ធភាពវិនិយោគនិងធ្វើការវិនិយោគក្នុងពេលឆាប់ៗខាងមុខនេ
ដែលបើកក្រុមហ៊ុននិងវិនិយោគលើវិស័យកាត់ដេរសម្លៀកបំពាក់និងវាយនភ័ណ្ឌវិស័យកសិកម្មនិងវិស័យទេសចរនៅកម្ពុជាលោកថាការវិនិយោគដែលនឹងកើតឡើងយ៉ាងពិតប្រាកដខាងមុខនេះនឹងជួយឲ្យការនាំចេញរបស់កម្ពុជាទៅកាន់សហភាពអឺរ៉ុបមានការកើនឡើងបន្ថែមទៀតជាពិសេសការបញ្ជាទិញផលិតផលសម្លៀកបំពាក់វាយនភ័ណ្ឌនិងផលិតផលកសិកម្មរបស់កម្ពុជាពីសហភាពអឺរ៉ុប ទោះយ៉ាងណាកញ្ញាសឿងសុផារីអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មបានកត់សម្គាល់ថាវាជាសញ្ញាវិជ្ជមានមួយនៅពេលដែលអ្នកវិនិយោគបារាំងចាប់អារម្មណ៍លើវិស័យកាត់ដេរនៅកម្ពុជាដោយកន្លងមកការវិនិយោគរបស់បារាំងដែលជាជាងខ្លាំងខាងការច្នៃម៉ូដលើពិភពលោកនៅមានភាពស្របិចស្រពិលនៅឡើយ ទោះយ៉ាងណាបារាំងជាផ្នែកមួយនៃអឺរ៉ុបក៏ជាទីផ្សារសំខាន់នៃវិស័យសម្ភារបំពាក់កម្ពុជាផងដែរបច្ចុប្បន្នទីផ្សារអឺរ៉ុបបានស្រូបយកការនាំចេញសម្ភារបំពាក់ពីកម្ពុជាខ្ពស់ជាងសហរដ្ឋអាមេរិកកាណាដានិងជប៉ុនហើយចំណូលពីការនាំចេញលើវិស័យនេះកាលពីឆ្នាំកន្លងទៅបានកើនដល់ប្រមាណជា7,300,000,000ដុល្លារ ដូច្នេះបើតាមអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មការដាក់វិនិយោគរបស់សហគ្រាសបារាំងលើវិស័យកាត់ដេរវាជាចំណុចល្អនៅពេលដែលកម្ពុជាទទួលបានប្រព័ន្ធអនុគ្រោះអឺបេអាពីបារាំងនិងសហភាពអឺរ៉ុបនៅឡើយក៏ប៉ុន្តែវានឹងមានការប្រែប្រួលទៅអនាគតប្រសិនបើកម្ពុជាងើបចេញពីប្រទេសក្រីក្រហើយខ្លាយទៅជាការនាំចេញដែលជាប់ពន្ធនោះការប្រកួតប្រជែងក្នុងការនាំចេញនឹងកើតមាននេះបើតាមកញ្ញាសឹងសុផារី กระทรวงปฏิทินและเงินมิสซัลมันนี่บานานอมอัมเตรอชินาเรียได้กำปองมังเป็งพิรักษ์เนตตามดับบันกาเปียทอมจิตังอ้อบังการกาปรุงประจัดขั้วได้กุมบริโภคใส่สัตว์ได้จมันบันจันละอ้อนังปรุงประจัดปีกายยี่ยี่ปีสัตว์จำลองจมือในนีสิกได้นานอมดับบักกระทรวงปฏิทินในปีนี้ทุ่งลางกลายเมืองการในปุ๊กจมือห้ามใส่ดมนั่นจมือกรนจังได้บรรดาอัมเตรปีเนี่ยบัดบองชีวิตกระทรวงปฏิทินอาหารทางจมือห้ามใส่ดมนี้ก็บานนังกำปองยี่ยี่ดอลลาร์ยูชีวิตระบบประจีจนมวยจมลุ่มเซิงเ
ដែលមានការប្រើប្រាស់ទឹកតាមដងអូបក្នុងព្រៃ មេឃុំគណៈបាសង្គ្រោះជាតិម្នាក់នៅក្នុងខេត្តកំពង់ចាមត្រូវបានចាប់ខ្លួនភ្លាមៗនៅក្នុងទំនាស់ពីសម្ដីជាមួយអ្នកជិតខាងម្នាក់លោកលឹមប្រុសមេឃុំគៀនជ័យកំពុងស្ថិតនៅក្រោមការឃុំឃ្លាំបណ្ដោះអាសន្ននៅស្នងការដ្ឋាននគរបាលខេត្តកំពង់ចាមក្រោមការចាប់ប្រកាន់ថាបានប្រើប្រាស់អំពើហិង្សានិងប្រមាថអយុជីវិតកាលពីថ្ងៃទី21កញ្ញា យោងតាមរបាយការណ៍របស់នាយកដ្ឋាននគរបាលបង្ការពន្យល់អគ្គស្នងការដ្ឋាននគរបាលជាតិនៅក្នុងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី15ដល់ថ្ងៃទី26ខែកញ្ញានៃឱកាសបុណ្យភ្ជុំបិណ្ឌមានករណីគ្រោះថ្នាក់អគ្គិភ័យនៅទូទាំងប្រទេសកើតឡើងចំនួន2លើកបើធៀបទៅនឹងឆ្នាំ2016ថយចុះមួយលើកខេត្តនិងរាជធានីដែលទទួលរងគ្រោះដោយសារអគ្គិភ័យរួមមានខេត្តកំពង់ធំនិងក្រុងភ្នំពេញដោយនៅខេត្តកំពង់ធំបណ្ដាលមកពីម្ចាស់ដុតខ្
ដែលបានជួយដល់នយោបាយអំពីវិបត្តិរ៉ូហីញ៉ាអង្គការសហប្រជាជាតិនៅថ្ងៃម្សិលមិញបានវិដំឡើងថាគេត្រូវការថវិកាប្រមាណ 200 ដុល្លារសម្រាប់ឧបត្ថម្ភជាជំនុំរស់ថតដល់ជនភៀសខ្លួនរ៉ូហីញ៉ាដែលបានរត់គេចចេញពីអំពើហិង្សានៅភូមិនិងដែលកំពុងជ្រកកោននៅក្នុងទឹកដីបង់ក្លាដេសនៅថ្ងៃសុក្រសម្មិញដែរប្របបីឆ្នៃបានផ្ទុះនៅក្នុងបរិវេណរបស់វិហារសាសនាអ៊ីស្លាមនៅក្នុងរដ្ឋធានីរបស់រដ្ឋដាខិនយឺសាប
ក្របបែកឆ្នៃមួយក្របបានផ្ទុះនៅក្នុងបរិវេណរបស់វិហារអ៊ីស្លាមមួយនៅក្នុងទីក្រុងស៊ីតវេរបស់រដ្ឋតាខិនដែលរហូតមកដល់ពេលនេះនៅស្ងប់សុខនិងស្ថិតនៅឆ្ងាយពីអំពើហិង្សាដែលជាដើមហេតុធ្វើឲ្យប្រជាជនរ៉ូហីញ៉ារត់ចាកចេញពីភូមិទៅប្រទេសបង់ក្លាដេស តាមរដ្ឋាភិបាលភូមិដដែលគោលដៅរបស់ភេរវជនគឺបំផិតបំភ័យប្រជាជនជាពិសេសនៅមុនពិធីសូត្រធម៌នៅថ្ងៃសុក្រលោកគ្រីស្លេវ៉ាប្រធានគម្រោងអារ៉ាខានដែលជាអង្គការការពារជនជាតិរ៉ូហីញ៉ាវិញបាននិយាយថាវាហេស្លាមនៅទីក្រុងស៊ីតវេដែលស្ថិតនៅភូមិខាងត្បូងរដ្ឋអាខីនេះត្រូវបានក្រុមយោធាភូមិជួលកាន់កាប់តាំងពីថ្ងៃទី23ខែមិថុនាពលគឺចាប់តាំងពីថ្ងៃផ្ដើមដំបូងនៃការបង្ក្រាបរបស់យោធាភូមិដើម្បីឆ្លើយតបទៅ
กรอบใบประตูมันบานบังกออมินเนอร์รองระบบกอบปันตายปุ่ติเฮียนภูมิบานเจ้งดาดรับแจ้งในขนมพุ่มจุ่มวิ่งเนี่ยภูมิจิจารันบานรับจ่าเจ้งปิดแจ้งสมบัยในกายอุปัติเหตุเมื่อไงศกซึ่งมันเจ็ดดาธาลูกเสียงสามสุจีกาปิดเหงาอังเคกลองเตอร์บานอังธาเลงมินกาประโยชน์เนี้ยนังธาเป็นสกัดกรรมระบายุทธิภูมิบานบัดบรรจับตั้งแต่ปิดให้ปรางกันยามเลยองค์การกาเปียสมนุแอมเนสตี้อินเตอร์เนชั่นแนลวิ่งบานเพื่อประโดยการเฟอร์มันดังมันลื่อระบายลูกเสียงสามสุจีเตยนังส
ដែលបានបង្កឡើងដោយរដ្ឋាភិបាលបូស្នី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 ដែលបានបង្កឡើងដោយរដ្ឋាភិបា
ការជំងឺរាតត្បាតហើយនឹងគ្រោះទុរភិក្សនៅក្នុងជំរំដែលកកកុញដោយជនភៀសខ្លួនរស់ហិញ្ញាអ្នកសម្របសម្រួលរបស់អង្គការសហប្រជាជាតិនៅទីក្រុងដាកាបានលើកឡើងថាគេត្រូវការថវិកាប្រមាណ200លានដុល្លារអាមេរិកនៅក្នុងរយៈពេល6ខែទៅមុខដើម្បីផ្តល់ជំនួយមនុស្សធម៌ចាំបាច់ដល់ជនភៀសខ្លួនរស់ហិញ្ញាជាង400នាក់ដែលកំពុងតែរត់គេចចេញពីអំពើហិង្សានៅភូមិមា នាងខណៈពេលនេះភូមិកំពុងរងការរិះគន់ពីគ្រប់ទិសដោយសារអំពើហិង្សាដែលឈានដល់ការរត់ចោលភូមិរបស់ជនជាតិរ៉ូហិញ្ញារាប់សែននាក់ទៅក្នុងទឹកដីបង់ក្លាដេសកាលពីថ្ងៃព្រហស្បតិ៍ទៅពីប្រធានតំបន់បារាំងលើកឡើងអំពីអំពើប្រល័យពូជសាសន៍នៅភូមិនាយរដ្ឋមន្ត្រីបង់ក្លាដេសអនុវិញក៏បានលើកឡើងនៅអង្គការសហប្រជាជាតិដោយទាមទារឲ្យភូមិបញ្ឈប់ការបោះសម្អាតបណ្ដឹងជនជាតិបន្ទុ ចាប់ពីឆ្នាំ2017ក្រុងធំធំរបស់រដ្ឋជាច្រើននឹងហាមឃាត់មិនឲ្យរថយន្តប្រើម៉ាស៊ូតនិងសាំងធ្វើចរាចរទីទីក្នុងពេលរងចាំនេះក្រុមហ៊ុនផលិតរថយន្តមានកាតព្វកិច្ចត្រូវផលិតឡើងដោយកម្រិតការបញ្ចេញផ្សែងពុលកាលពីនៅចាប់ផ្ដើមនៅឆ្នាំ2021ទៅក្រុមហ៊ុនផលិតរថយន្តជាច្រើនមានជាអាចក្រុមហ៊ុនរថយន្ត Volkswagen និងជាក្រុមហ៊ុន Chrysler លក្ខណៈអាចនឹងត្រូវរងការពិន័យជាប្រាក់ដោយរដ្ឋពន្ធលីតអឺរ៉ូពី
ដែលមានចំនួនរថយន្តធំៗចំនួន11មានតែ4ប៉ុណ្ណោះដែលគោរពនឹងអនុវត្តបានតាមបទបញ្ជីអឺរ៉ុបក្នុងការកម្រិតការបញ្ចេញផ្សែងពុលរបស់រថយន្តនោះគឺក្រុមហ៊ុនរថយន្ត CS ក្រុមហ៊ុនតូយតាជប៉ុននិងក្រុមហ៊ុនកូនកាត់បារាំងជប៉ុនរ៉ូនូនីសានព្រមទាំងក្រុមហ៊ុនឥណ្ឌាតាតាម៉ូទ័រនេះបើតាមការសិក្សាមួយចេញផ្សាយនៅថ្ងៃសុក្រទី20ពីរកញ្ញា អឺរ៉ុបបានអនុម័តបទបញ្ជាមួយតាំងតែពីឆ្នាំ2014មកតម្រូវឱ្យក្រុមហ៊ុនផលិតរថយន្តដែលចង់យកមកលក់នៅទីផ្សារអឺរ៉ុបទាំងអស់បញ្ចេញផ្សែងត្រឹមតែកម្រិត50ក្រាមក្នុងចម្ងាយ1គីឡូម៉ែត្រចាប់តាំងពីឆ្នាំ2015មកទៅទល់នឹង135ក្រាមសម្រាប់រថយន្តផលិតនៅឆ្នាំ2015បើក្រុមហ៊ុនមិនអាចផលិតបានដោយការកំណត់ទេនោះក្រុមហ៊ុននឹងត្រូវបង់ពិន័យជាប្រាក់ ចំនួន95%សម្រាប់រថយន្ត1គ្រឿងនិងក្នុង1ក្រាមនៃការលើបើគិតតាមតម្លៃកំណត់របស់អឺរ៉ុបនេះទៅមានក្រុមហ៊ុនផលិតរថយន្តភាគច្រើនត្រូវរងការផាកពិន័យជាពិសេសក្រុមហ៊ុនអាល្លឺម៉ង់ដែលច្រើនតែផលិតឡានរថម៉ាស៊ីនធំនិងដែលបញ្ចេញផ្សែងច្រើនជាងឡានតូចនេះបើតាមរបាយការណ៍ដដែលដែលបានបញ្ជាក់ទៀតថាក្រុមហ៊ុនអាល្លឺម៉ង់ BMW Volkswagen ក្រុមហ៊ុនអាមេរិកហ្វតក្រុមហ៊ុនអ៊ីតាលីកាត់អាមេរិកផ្សាតឬគ្រីស្លើ ក្រុមហ៊ុនបារាំងនិងក្រុមហ៊ុនកូរ៉េខាងត្បូងហ៊ីយ៉ាន់ដៃសុទ្ធតែត្រូវរងការប្រឈមពីនៃទាំងអស់ពីព្រោះមិនអាចអភិវឌ្ឍបច្ចេកវិទ្យានិងផលិតផលិតឡានបញ្ចុះកម្រិតនៃការបញ្ចេញផ្សែងពុលបានទាន់ពេលវេលាតម្រូវ
ដំណ័យនៃការផាកពិន័យអាចឡើងដល់ទៅរាប់ពាន់លានអឺរ៉ូឯណោះជាក់ស្ដែងក្រុមហ៊ុន បានបញ្ចេញឧស្ម័នកាបូនិកដែលកំណត់ដោយសហភាពអឺរ៉ុបយើងបញ្ចប់ព័ត៌មានអន្តរជាតិដែលយ៉ាងពីវិបត្តិកូរ៉េខាងជើងកូរ៉េខាងជើងនិងសហរដ្ឋអាមេរិកកំពុងឆ្លើយឆ្លងសង្គ្រាមពាក្យសម្ដីគ្នាក្រោមសម្ពាធដ៏ធ្ងន់ពីអង្គការសហប្រជាជាតិនិងក្រៅពីសហរដ្ឋអាមេរិកបានប្រកាសបន្ថែមទណ្ឌកម្មលើកូរ៉េខាងជើងលោគគីមចុងអុនបានចេញសេចក្តីថ្លែងការណ៍ឆ្លើយតបដោយបុគ្គលផ្ទាល់នឹងដោយចំចំហៅលោកដ
តប៉ាស៊ីហ្វិកវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបងគឺជានាទីបច្ចុប្បន្នភាពកម្ពុជាក្នុងសប្ដាហ៍នេះក្រោយមកគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលយ៉ាងរស័តនឹងចោទសួរថាតើបាតុកម្មរបស់ពលរដ្ឋខ្មែរនៅបរទេសអាចនឹងជាសម្ពាធរដ្ឋាភិបាលកម្ពុជាដល់នៃលោកកឹមសុខាឬទេនិងចុងបញ្ចប់នៃកម្មវិធីព័ត៌មានលោកអ្នកនាងបានស្ដាប់នាទីបទជការរបស់សឹងភេរៈដែលលើកឡើងអំពីអត្តពលិកកីឡាអេឡិចត្រូនិកអំពីវិនិយោគឲ្យមានការយកចិត្តទុកដាក់លើកីឡាអេឡិចត្រូនិកកម្ពុជាបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះតើនៅទូទាំងប្រទេសកម្ពុជាក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់អ្វីខ្លះបានកើតឡើងសូមស្ដាប់ការអធិប្បាយរបស់នាងខ្ញុំដូចតទៅក្រមមេធាវីការពារក្តីលោកកឹមសុខាកាលពីថ្ងៃទី15កញ្ញាបានស្នើទៅចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញឲ្យដកកាមេរ៉ាសុវត្ថិភាពនិងឧបករណ៍ស្រូបសម្លេងផ្សេងៗចេញពីបន្ទប់ឃុំឃាំងលោកកឹមសុខានិងបន្ទប់ជួបសន្ទនាជាមួយមេធាវីបើតាមលិខិតនេះការបំពាក់កាមេរ៉ាសុវត្ថិភាពក្នុងបន្ទប់ឃុំឃាំងគឺផ្ទុយពីច្បាប់ស្តីពីពន្ធនាគារនិងរដ្ឋធម្មនុញ្ញក្រមមេធាវីក៏ស្នើសុំយកសំណើឯកសារពាក់ព័ន្ធចូលទៅជាមួយផងដែរនៅពេលមានជំនួបជាមួយលោកកឹមសុខាសូមស្ដាប់យ៉ាងរស័ព្ទជាថ្មីម្ដងទៀតលិខិតមួយច្បាប់របស់ក្រមមេធាវីការពារក្តីលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិបានជំរាបលោកគីរិទ្ធីចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញថានៅក្នុងបន្ទប់ឃុំខ្លួនលោកកឹមសុខាមានបំពាក់កាមេរ៉ាសុវត្ថិភាពក្រុមមេធាវីបន្តថាការបំពាក់កាមេរ៉ានេះគឺផ្ទុយនឹងមាត្រា38កថាខណ្ឌ1នៃរដ្ឋធម្មនុញ្ញនិងមាត្រា25នៃច្បាប់ស្តីពីពន្ធនាគារបើតាមក្រុមមេធាវីនៅកន្លែងជួបប្រជុំរវាងលោកកឹមសុខានិងមេធាវីក៏មានដែរការបំពាក់កាមេរ៉ាសុវត្ថិភាពដែលក្រុមមេធាវីអះអាងថានេះជាការផ្ទុយនឹងមាត្រា31នៃច្បាប់ស្តីពីពន្ធនាគារនិងមាត្រាទី149នៃក្រមនីតិវិធីព្រហ្មទណ្ឌអាស្រ័យដូចនេះក្រុមមេធាវីបានស្នើឲ្យយកកាមេរ៉ានិងឧបករណ៍ថតសម្លេងចេញពីបន្ទប់ទាំងនោះក្រៅពីសំណើខាងលើក្រុមមេធាវីការពារក្តីឲ្យមេបក្សសង្គ្រោះជាតិក៏បានស្នើសុំយកឯកសារច្បាប់និងសំណុំរឿងជួលជួបពិគ្រោះយោបល់ជាមួយមេធាវីនិងកូនក្តីផងដែរក្រុមមេធាវីបានជំរាបចៅក្រមស៊ើបសួរថាចាប់តាំងពីថ្ងៃជួលជួបលើកដំបូងនឹងការសន្ទនារវាងកូនក្តីនិងមេធាវីមន្ត្រីពន្ធនាគារមិនបានអនុញ្ញាតឲ្យយកប៊ិចសៀវភៅច្បាប់ក្រដាសសនិងឯកសារសំណុំរឿងកាន់ជួលជួបលោកកឹមសុខាទេក្រុមមេធាវីចាត់ទុកថាទង្វើនេះធ្វើឲ្យប៉ះពាល់ដល់សិទ្ធិស្មើគ្នាចំពោះមុខច្បាប់និងផ្ទុយពីមាត្រា149នៃក្រមនីតិវិធីព្រហ្មទណ្ឌក្រុមមេធាវីក៏បានស្នើផ្ដល់វត្ថុមួយគ្រឿងដល់លោកកឹមសុខាសម្រាប់ស្ដាប់ផងដែរបើតាមក្រមមេធាវីមាត្រា37នៃច្បាប់ស្តីពីពន្ធនាគារចែងថាកូនក្តីរបស់លោកអាចទទួលបាននូវវត្ថុមួយគ្រឿងសម្រាប់ស្ដាប់ដែលក្រុមគ្រួសារគាត់នឹងទិញជូន
លោកសំសុគង្គមេធាវីម្នាក់របស់លោកកឹមសុខាបានបញ្ជាក់ប្រាប់វិទ្យុបារាំងនៅថ្ងៃទី16កញ្ញានេះថាលោករំពឹងទុកថាចៅក្រមសិទ្ធិសួរសាលាដំបងរាជធានីភ្នំពេញនឹងពិចារណាដោយផ្អែកលើអង្គហេតុនិងនីតិវិធីច្បាប់ជាចម្បងបើតាមលោកសំសុគង្គចៅក្រមសិទ្ធិសួរគួរដកកាមេរានិងអនុញ្ញាតឲ្យយកសំណើឯកសារច្បាប់ផ្សេងៗដើម្បីឲ្យមេធាវីអាចពន្យល់គោលក្តីអំពីសិទ្ធិនិងផ្លូវច្បាប់វិទ្យុបារាំងអន្តរជាតិមិនអាចសុំការឆ
ក្រៅប្រទេសមិនអាចបកស្រាយបានទេគូរំលឹកថាក្រុមនៃធិបីការពីក្តីលោកកឹមសុខាកាលពីថ្ងៃច័ន្ទដំសប្តាហ៍នេះក៏បានដាក់ពាក្យបណ្តឹងជំទាស់ចំនួន2ទៅតុលាការផងដែរបណ្តឹង1បានដាក់ទៅកាន់សាលាដំបងរាជធានីភ្នំពេញដើម្បីឲ្យទម្លាក់ចោលការចោទប្រកាន់លើលោកកឹមសុខាហើយបណ្តឹង1ទៀតបានដាក់ទៅកាន់សាលាឧទ្ធរណ៍ដើម្បីសុំជំទាស់និងដីការរបស់សាលាដំបងរាជធានីភ្នំពេញក្នុងការឃុំខ្លួនលោកកឹមសុខា ជុំវិញសំណុំរឿងលោកកឹមសុខាដដែលបើតាមគម្រោងសាលាឧទ្ធរណ៍នៅបាក់សវនាការលើបណ្ដឹងប្រឆាំងការឃុំខ្លួនលោកកឹមសុខានៅថ្ងៃទី26ខែកញ្ញាខាងមុខនេះបន្ទាប់ពីក្រុមមេធាវីការពីក្តីលោកកឹមសុខាបានប្តឹងសុំតុលាការសម្រេចឲ្យលោកកឹមសុខានៅក្រៅឃុំបណ្ដោះអាសន្នកាលពីថ្ងៃទី11កញ្ញា ចំណែកជំនវិញការបិទកាសែតដឹកខេមបូឌីដេលីវិញតាមរយៈសេចក្តីបំភ្លឺរបស់ខ្លួនចុះថ្ងៃទី15កញ្ញាអគ្គនាយកដ្ឋានពន្ធដារបានអះអាងថាខ្លួនពុំមានការជាប់ពាក់ព័ន្ធឬចាប់បង្ខំលោកស្រីឌីបូរ៉ាគ្រីស្ណាស្ទីលម្ចាស់កាសែតខេមបូឌីដេលីឲ្យចុះហត្ថលេខាលើលិខិតសុំទោសលោកនាយរដ្ឋមន្ត្រីហ៊ុនសែនឡើយការបំភ្លឺនេះបានធ្វើឡើងបន្ទាប់ពីលោកស្រីឌីបូរ៉ាគ្រីស្ណាស្ទីលបានប្រាប់សារព័ត៌មានថាលោកស្រី
ស្រីអាកានយុគធានពុនដាបង្គំជាថាខ្លួនគឺជាស្ថាប័នអនុវត្តច្បាប់មិនមែនជាអង្គភាពដែលធ្វើការដោយគ្រាន់តែផ្អែកលើលិខិតសុំទោសមួយសន្លឹកហើយអនុញ្ញាតឲ្យអ្នកជាប់ពន្ធរួចផុតពីកាតព្វកិច្ចពុនដានោះឡើយចំពោះករណីដែលលោកស្រីឌីបូរ៉ាគ្រីស្តីលសរសេរលិខិតសុំទោសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញអាកានយុគធានពុនដាបានអះអាងថាគឺជារឿងផ្ទាល់ខ្លួនរបស់លោកស្រីហើយអាកានយុគធានពុនដាពុំមានការជាប់ពាក់ព័ន្ធឬក
ដែលស្ថិតនៅក្រៅក្របខណ្ឌអគ្គនាយកដ្ឋានពន្ធដារកម្លាំងសង្កត់ធ្ងន់ថាខ្លួនមិនទទួលស្គាល់អ្នកសម្រភសម្រួលរូបណាម្នាក់ដែលស្ថិតនៅក្រៅក្របខណ្ឌអគ្គនាយកដ្ឋានពន្ធដារឡើយហើយការកំណត់ពន្ធនិងការសម្រេចឬការកំណត់ពន្ធវិញគឺឈរលើភស្តុតាងច្បាស់លាស់គឺមិនមែនចេះតែមានលិខិតសុំទោសមួយសិលឹកជាការស្រេចឬក៏ចេះតែនិយាយថាជារឿងនយោបាយនោះទេ លោកស្រីឌីបូរ៉ាគ្រីសស្ទីលបានសរសេរលិខិតមួយជូនទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីសូមឲ្យជួយអន្តរាគមន៍បើកដំណើរការកាសែតឡើងវិញលិខិតនោះគឺបង្ហាញពីជំហរទន់ភ្លន់មែនទែនសឹងតែមិនគួរឲ្យជឿថាជាលិខិតរបស់កាសែតដឹខេមបូឌៀដេលីយ៉ាងណាមិញនៅថ្ងៃទី12កញ្ញានៅក្នុងប្រទេសជប៉ុនលោកស្រីឌីបូរ៉ាគ្រីសស្ទីលបានប្រាប់អ្នកសារព័ត៌មានថាលោកស្រីបានរងនឹងការបង្ខិតបង្ខំឲ្យចុះហត្ថលេខាលើ
ក៏ប៉ុន្តែលោកស្រីឌីបូរ៉ាគ្រីស្តស្ទីលមិនបានបង្ហាញឲ្យដឹងចំតែម្ដងទេថាតើអ្នកណាឬក៏ស្ថាប័នណាឲ្យប្រកាសនោះនេះបានធ្វើឲ្យអគ្គនាយកដ្ឋានពន្ធដារសម្ដែងនៅការសោកស្ដាយដែលម្ចាស់កាសែតដឹកខេមបូឌៀដេលីរូនេះចេះតែចុះប្រកាន់គេឯងហើយនិយាយមិនមានការទទួលខុសត្រូវបែបនេះតែទោះជាយ៉ាងណាអគ្គនាយកដ្ឋានពន្ធដារក៏បានជំរុញឲ្យលោកស្រីឌីបូរ៉ាគ្រីស្តស្ទីលបង្ហាញអត្តសញ្ញាណជនដែលបង
ជាបញ្ជីឈ្មោះអង្គការក្រៅរដ្ឋាភិបាលរបស់ក្រសួងលោកពលលឹមរតលេខាធិការក្រសួងហាផ្ទៃបានគូបញ្ជាក់ប្រវិសុបារាំងអន្តរជាតិនារសៀលថ្ងៃសៅរ៍សប្តាហ៍មុនថាការសម្រេចរបស់ក្រសួងនេះគឺធ្វើតាមការស្នើសុំរបស់ស្ថាបនិកអង្គការមេដាធម្មជាតិលោកសុនឆៃតំណាងរាជគណៈបក្សសង្គ្រោះជាតិតាមរយៈលោកហេងសំរិនប្រធានរដ្ឋសភាបានស្នើឲ្យលោកអង្គវងវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុតិធធម៌បំភ្លឺចំពោះការអនុវត្តច្ប
ยงตามดิคาร์บอนรัสเพียจะทั้งไงติดดับใบแค่กันเนี้ยได้บรรจุนแต่การดับบรรเทาคือส่งจิตท้อลูกสุนชัยบรรษาเมียนกับบังพลือคือบรรทออปเมียนการในจับคล้วนสมาชิกรัสเพียนั่งสมาชิกรัสเพียได้ยกหัดพอลท่าบานปลอดเปิดบัลลังก์โปรโมตอนเจสไดน์ ลูกให้สมรรถประเทศรัสเซียกัมพูชาบันดักนอมกระประเทศพูจอนกบุนในรัสเซียเติร์กโจรุมหาสันนิบาตเลือกที่3สัปดาห์ใบในขนมติกรมันหรือประเทศฟิลิปปินส์จะปิดไงที่ดับบุนรัฐไงที่มาภัยกันแง่โมหาสันนิบาตได้ประเทศเรียบเป็นรัมปีไงประรบล้างกรามประเทศนบัตไอปันหนึ่งอาเซียนคือจีไดกู้ดำใบกาผลักโดประกอบได้ปฏิญาบันทลายในขนมสันนิษฐานปิดไงไซส์สัปดาห์มุนประเทศรัสเซียกัมพูชาก็สมกอลแทนอันตรัสเซียอาเซียนไอปะหนึ่งอาเซียนเมนตุนติยาสำคัญขนมการโจรุมจุ่มในเลือกกบุน จำนายกรมสมาชิกสภาคณะปะสังกูเชียดกาปีปรักไงจันติดาปรำใบกันแง่บ้านบรรทออเตอร์ประมุกรมเคลียนนมกปนตนิเกตระแปงพลงขนมแขกตะบงขมดามใบตะซัวสกตกลกกำสุขแห่ได้กำปงจอบคมนตินุมนี่คือจิลติปีไฮได้กรมสมาชิกสภาคณะปะประช่างบันเลือกเนื้อตะซัวสกตกลกกำสุขแห่บาตุใบเชียตุลาการมันอนุญาตอักดายอย่างแน่ก็ได้ปีมกปนตนิเกกรมสมาชิกสภาได้เมนการจูรุ่มปีสมาชิกประสภาคณะปะประช่างผ่องนุบ้านตุตุจะดอนเลนโลกกำสุขแห่นังกอมโตรกาตะกาลตุปีสหกุม อันตรายเชี่ยวจำปูการจับคล้วนโลกกำสุขแห่สมสตาร์วาสำนับเชี่ยทำไมไม่ลองตีบาตุใบจีตลาการมันอนุญาตเอากรมสมาชิกสภาคณะปะประช่างโจสู้ศกตกโลกกำสุขแห่ในขนมปุ้นธนีกีกันได้แต่กรมสมาชิกสภาคณะปะสังกูเชี่ยดักนอมได้โลกมากมือนิวันในประเทศจันนี้บานเตอร์ประมูลปนขณีในมุกปุ้นธนีกีตระแปงท้องขนมแค่ตะบงขมดำใบบางแห้งปีโก้จมหอระบอกลุ้นเตรียมตีเอามีการดอกเล็กโลกกำสุขแห่เอามีสไลพิบหลังเวงโลกมากมือนิวันดำนางเรียกคณะปะสังกูเชี่ยมันโดนแค่ ได้บ้านเสรีคัดสมโจสุสกตกโลกกำสุขากาปีบุญไงมุนบานทุ่งเศรษฐกิจไทยการเคลย์ในจุ่มปูหมกชมาปนธนิกีได้บานเตรียมที่จะจางตัวตุ้ยเอาเมียนกาดอกเล็กโลกกำสุขาประเทศคณะปะประช่างหมกเบ่งมันตายปนนอกโลกกบานประกาศปีโก้จุ่มหอระบอกต้นนานาเรียกคณะปะสังกูจีดกรมตรอเตลเลือกเศรษฐกิจไทยการในกระได้บารมระบอสหกุมอันตรายจีดจอมปูกาจับคลุ้นโลกกำสุขาดับปนธนิกีนี่โลกมามณีวันบานบรรทออ่างท้ากรมดำ นางเรียกคณะปะสังกูเชียดในแต่จัดตุกกาจับคลุ้นนังกาจอบประกันเตลือโลกกำสขากันลองมอกคือจิกาอนุวัตต์ตุ้ยปิสมาร์ในจับบ้าบรอดพมนุษย์ในปราริจีนจากกัมพูชีหาวท้ากรมสมาชิกสภาคณะปะสังกูเชียดบานตรึงคลุนจีนในขนงกาดอสไรปัญหาโรเวียนขมายหนังขมายจีปิเซหรือปัญหาเชียดถมถมในขนงลิขาดปฏิสารบอจากกรามสืบสู้สารนบงริจิติผมปิ้งก้าวปิดให้ตีดับบุญกัญญาบานเลือกหลังท่าสำนอมหรือระบอบโลกกำสขา กำปองสัทธ์ในขนมดำหนักการสืบสวนหนังสาวจื้อโปรโมรอบพอต้าในนี้ได้เจ้ากรอบมันอาจอนุญาตเอาเมียนกาโจสุสกตุกหลบคำสุดท้ายในปีนี้บานตีเลือกแรงแต่สัตย์เย็ดหนังเมทวิกาปีกได้ใจปนองยานากระดอยก็ทำใครตีดับรำใบกัญญาคือเมริยะเปิดดับรำมวยไข่หอยได้ลบคำสุดท้ายประเทศคณะปะสงครุจิตรบานจับขมขลุ้นในขนมปนตะลีเกียตรบแปลงพลงขนมแค่ตะบงขมมันต่อปีสมัติกัดบานคอดขลุ้นเตียงกันดาวอาทริตก้าวไปไทยตีใบกัญญา ชั่นนำปีป้อนดับปรำปีปีบอดซอนที่เทพเพียบเจียมวยหนึ่งจุดบอร์ตีตัวใบจีมันต้อนมาจุบต่อกันได้แต่กรมสมาชิกสภาคณะปะสังกูเชียดบานสัญญาท้าปุเกะนั่งมันต่อเลือกเนื้อเตยต่อว่าในมกปนจีเกียนนี่จีริงรอดไก่จันรอโคตรต่อแต่เมียนการดอกเล็กหลบกำสข้าหมกเวง สมาชิกสภาอเมริกาจำนวนประมาณ100คนปิดไงติดดับประมาณ100บ้านสาธารณรัฐมนตรีขันมือจับตะการลุกเรทเทลสันรัฐมนตรีการบริหารอเมริกาบังแฮนปีการเปรียบรับระบบปุ๋ยจำพวกปัญหาหลักที่เพราะเชื่อทับตายในกัมพูชีบรรทออปีการจับครูนลุกคำสุขแห่งกาบดบันไดซาปอร์เมนโมจำนวนกาปีไปทำไมนี้กรมสมาชิกสภาอเมริกาบ้านอัมพีวเนอร์รัฐมนตรีการบริหารระบบครูนดอสไลปัญหาที่จมูกรัฐบาลกัมพูชีดับใบถิ่นนี้ดอดำเนินการหลักที่เพราะเชื่อทับตายในกัมพูชีแต่โต้หนึ่งลุก กำสุขแห่งเวงบรรทออปีมีปาตกรรมในสารอเมริกาเหนือโรมอกในกรมโตรโลกกำสุขแห่งในกุริคันตบงก็โปรกาสุปาตกรรมเตรียมเตี๋ยอเมริกาดอลเลนโลกกำสุขแห่งใดบัดตามตุ่มปอไฟสบุกโลกกำสุขแห่งการฟื้นปาตกรรมนี้ทั่วล้านในขนมติกรงเซอุลประเทศกุริคันตบงในทางไหนที่มุ้ยแค่ตุลาขมงนี้โกลบำนองในการฟื้นปาตกรรมนี้ก็ดำใบเตรียมเตี๋ยสัดขนมกาบอชนาในกราบประเทศระบบปลกอกขมายผ่องใด
កាលពីថ្ងៃទី15កញ្ញាសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានលើកឡើងក្នុងសេចក្តីថ្លែងការណ៍ថាតំបន់អាស៊ានប្រឈមនឹងវិបត្តិសិទ្ធិមនុស្សហើយអនាគតនៃលទ្ធិប្រជាធិបតេយ្យស្ថិតនៅក្នុងហានិភ័យការលើកឡើងនេះបន្ទាប់ពីប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ានកំពុងមានការរំលោភសិទ្ធិមនុស្សការចាប់ខ្លួនមេដឹកនាំបកប្រឆាំងនិងអ្នកនិពន្ធរដ្ឋាភិបាលក្នុងនោះក៏មានកម្ពុជាផងដែរយើងស្ដាប់សៀងភារកិច្ចថ
ដែលបានលើកយកបញ្ហានៅក្នុងប្រទេសអាស៊ានមួយចំនួនដូចជារដ្ឋាភិបាលយោធានៅក្នុងប្រទេសថៃដែលបង្ហាញការមិនបោះបង់ចោលអំណាចរបស់ខ្លួនបញ្ហាប្រឡាយពូជសាសន៍នៅក្នុងប្រទេសភូមា លោកបន្តថានៅក្នុងប្រទេសហ្វីលីពីនវិញនីតិរដ្ឋនិងគណនីយភាពហាក់ដូចជាត្រូវបានគេដកចេញទាំងស្រុងក្នុងបរិបទសង្គ្រាមប្រឆាំងគ្រឿងញៀនរបស់រដ្ឋាភិបាលដោយឡែកនៅកម្ពុជាមានការវាយប្រហារមិនធ្លាប់មានមកលើគណៈបកប្រឆាំងនិងអង្គការសង្គមស៊ីវិលជាដើមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សក៏បានរំលឹកឡើងវិញនូវការអំពាវនាវរបស់ខ្លួនឲ្យមានការដោះលែងជាបន្ទាន់និងដោយគ្មានលក្ខខណ្ឌដូចជាប្រធានគណៈបកប្រឆាំងនៅកម្
ដើម្បីបើកក្របបង្ហាញទូលេខឌីរៀងខ្លួនក្នុងការកំណត់ប្រាក់ឈ្នួលអបអបរមាផ្នែកវិញ្ញាណភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងសម្រាប់ឆ្នាំ2018លោកអធិជនប្រធានសហភាពការងារកម្ពុជាដែលជាភាគីសហជីពបានអះអាងប្រវិសុបារាំងថាសហជីពនៅមិនទាន់មានទូលេខដើម្បីដាក់ទៅកិច្ចប្រជុំត្រីភាគីនៅឡើយទេដែលរងចាំកិច្ចប្រជុំក្នុងចំណោមសហជីពនៅថ្ងៃទី21កញ្ញាខាងមុខសិន កម្មវិធីនេះសហការឧបត្ថម្ភដោយកែមប្រូប៊ីយោទិកជាផលិតផលធម្មជាតិមួយ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងកែមប្រូប៊ីយោទិកជាផលិតផលពេទ្យអំនិងខនហ្វីរ៉ែលហើយចែកចាយដោយក្រុមហ៊ុន DKSH សាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS Sinwinyu, Link Cafe Diamond Pro Bat, đã miễn tại mỗi cốt nơi Campuchia. Tùm nhạc tầm lượng tu lưu sạp lệ, xôn đọc và bày rời đọc ra mũi, bì rơi mập hầy phí, nâng xôn đọc mũi và bày rời đọc ra mũi, bì rơi mập hầy phí. Kristan Mikro hệ ra nhật thầu LOLC, LOLC miễn bắt đá xe và bắt cầm cháy, xe và bắt bằng nhà xôn xóm, nâng xe và bằng rụng lưu chùl. LOLC cùng lệch trích châm ràn. វិទ្យាស្ថានអន្តរជាតិអាមេរិកកាំង AII ផ្តល់ជូនកម្មវិធីសិក្សាថ្នាក់បរិញ្ញាបត្ររងពិសេសត្រឹមរយៈពេល2ឆ្នាំលោកអ្នកនឹងទទួលបានចំណេះដឹងខ្ពស់និងសមត្ថភាពគ្រប់គ្រាន់សម្រាប់ការងារនិងម៉ាស៊ីនទឹកក្តៅម៉ាក់រីនណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នក ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ
ប្រជាពលរដ្ឋខ្មែររស់នៅរដ្ឋនានារបស់សហរដ្ឋអាមេរិកបានធ្វើបាតកម្មនៅថ្ងៃទី21ខែកញ្ញានៅខាងមុខស្នាក់ការអង្គការសហប្រជាជាតិដែលកំពុងធ្វើមហាសន្និបាតលើកទី72នៅក្នុងទីក្រុងញូវយ៉ករីឯនៅថ្ងៃទី23ខែកញ្ញាខាងមុខក៏មានដែរពលរដ្ឋខ្មែរមកពីក្នុងប្រទេសសហគមន៍អឺរ៉ុបនិងធ្វើបាតកម្មនៅមុខការិយាល័យសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅក្នុងទីក្រុងសិនដាប្រទេសស្វីចំណែកឯពលករខ្មែរនៅប្រទេសកូ
ពីរដ្ឋាភិបាលកម្ពុជាដោះលែងលោកកឹមសុខាតើការជ្រើសយកការធ្វើបាតុកម្មរបស់ពលរដ្ឋខ្មែរនៅបរទេសអាចនឹងជាសម្ពាធមកលើរដ្ឋាភិបាលកម្ពុជាឬទេតើតនីសូមស្ដាប់សេចក្ដីរាយការណ៍របស់យ៉ារ៉ូសាប់ដូចតទៅ ក្រៅពីបាតុកម្មក្រុងនឹងធ្វើឡើងនៅខាងលើក៏ធ្លាប់មានដែរបាតុកម្មរបស់ពលរដ្ឋខ្មែរនៅតាមបណ្ដាប្រទេសមួយចំនួនរួមមានប្រទេសអូស្ត្រាលីប្រទេសបារាំងប្រទេសកាណាដាប្រទេសញូហ្សេឡង់និងរដ្ឋមួយចំនួនរបស់សហរដ្ឋអាមេរិកជាដើមបាតុកម្មទាំងនោះត្រូវបានធ្វើឡើងជាបន្តបន្ទាប់ក្រោយពេលដែលលោកកឹមសុខាទើបត្រូវបានរដ្ឋាភិបាលចាប់ខ្លួនក្រោមបទចោទក្បត់ជាតិរួមនឹងការបិទអង្ការ NDI ការបិទសានីវត្ថុដែលជួលមកផ្សាយឲ្យវត្ថុសំឡេងសហរដ្ឋអាមេរិកវត្ថុអាស៊ីសេរីវត្ថុសំឡេងប្រជាធិបតេយ្យនិងការប្រកាសបិទរបស់កាសែតThe Cambodia Daily បើសរុបទៅបាតុកម្មនៅក្រៅប្រទេសមានចំនួនច្រើនដងដែរនិងនៅកន្លែងផ្សេងៗគ្នាទៀតក៏ប៉ុន្តែបាតុកម្មនៅតែបន្តកើតឡើងនៅបរទេសហើយវិធានការរបស់រដ្ឋាភិបាលកម្ពុជានៅតែបន្តទៅមុខដោយធម្មតានៅក្នុងប្រទេសកម្ពុជានៅពេលសួរថាតើការធ្វើបាតុកម្មទាំងនោះនឹងមានឥទ្ធិពល
ប្រកាន់ដែរឬទេអ្នកស្រាវជ្រាវសង្គមលោកមាសនេះយល់ថាខ្ញុំគិតថាការបោះលែងលោកកឹមសុខាឬបោះលែងនៅសកលវិទ្យាល័យនេះវាមិនអាស្រ័យទៅលើច្បាប់ទេអាស្រ័យទៅលើឆន្ទៈរបស់រដ្ឋាភិបាលក្នុងការនាំមកវិញនូវសន្តិភាពនយោបាយសេរីភាពនយោបាយធម្មតាមកវិញណា แต่สำหรับการที่พัฒนาในประเทศในกระทรวงในกระทรวงอะไรต่างๆนี่คือวิธีการที่พูดมุ่งที่มุ่งที่จะการสับสายอันตรีเกี่ยวกับหรือก็สับสายอันตรีสถานะเพียรในการรวมชุดมนุษย์ในการที่สุนทรภัณฑ์ลาวในความเป็นการเมืองว่าการพูดแบบนี้ยังมีการจับสายในกระทรวงกระทรวงปฏิบัติการต่างๆที่จำหน่ายมา ฉันอันนี้มีชีสเลยมุ่งชมนะในแต่ทำไมของสกุลนายสุดมีโอกาสของการยืนบ้านคือมีระบบทำไมยืนในขาสเตตได้ช่วยเพื่อการใช้ก่อสร้างบ้านหรือคลังไปดาวอันตรายที่เป็นเรื่องการที่ช่วยเยอะถึงเรื่องของการยืนในความเป็นทำไมเลยนะนี่ไอแนวพิพิธนโยบายนั่งกีซ่าตราจ่าปฏิเสธนโยบายลูกโซ่จันทะเลือกหลังสรดิ้งคณีนั่งลุกมีนี้ได้ ประกาศเลยการเสนอสิ่งที่จะมีชีวิตในมือแต่คือเอาตาเป็นเมียหรือตัวสักคุณมันจะเชื่อฟังเด็กเพื่อนเกี่ยวไปแต่ที่บอกมาเลยมันเป็นจะใช้ลูกจ้องเอาเมียนกับภาษาปัญหาการโจมตีในภาษาปัญหาที่สักคุณมันจะเชื่อฟังเด็กเพื่อนลองสมัยนี้คิดว่าติดตัวมันเรียนไอ้ชาในเรื่องต่างๆเรียนติดตัวมวยคืออาจจะเอา ปัจจุบันตรากิริเมฆเป็นสีกาแต่ตัวรักมาเลยมันเป็นจัดกำลังสมาชิกในการจับกลุ่มกับสถานในการติดเชื้อหายอาจจะจับสมบัติที่เป็นตาเป็นเซนยังอาจจะติดตามจานนะแต่สมบัติได้คือจะอาจจะจำหน่ายเมื่อได้ตัวปักปอดในจับเชื้อหรือจับสับในกระดูกจากคำเชื้อของนั้นบ้านตัวนี้น้องพี่คณะปะประจีจนตามเชื้อลูกศรอีสานเป็นยุลตุยปีการเลือกหลังทางเลย การเมืองเชียร์ที่ยังมันการเมืองเชียร์ที่ไอ้คริสเนี่ยนะทัพปไตยไปสมานไปใจตรงเปลี่ยนปารีสได้ยังไปโจลจะขึ้นลงรัฐธรรมนูญยังอ่านคือยังอ่านวัดแต่ตามกันลงในมันคิดไปเชียร์ไตยมันคนเรื่องนี้เทราไปบอกคนเรื่องนี้เทราท้าวิจารณ์ใบเตยทำเงินเกี่ยงกาเพลย์ฉบับให้กับผู้ชนนะในประเทศละเมิดฉบับอย่างชนบอร์ตีอย่างองค์การบอร์ตีอย่างบุคคลสับสายกันดูจิตใจเนี่ยนโยบาย แต่ประเภทละเมิดฉบับไอ้จำไปประเภทตัวเขาเคยจะกู้มุกฉบับทนายฉันมีวิธีนะการปีนมีวิธีการคล้ายฉบับสมโพชฌงค์ในประเภทละเมิดฉบับนู่นเองการทุบปฏิกรรมการจับครูนจนละเมิดฉบับมันก็มันได้ลอยซาปฏิกรรมไหนที่ลอยซาแต่การอนุวัติฉบับแต่ก็น้องจำในตำนานนี้คณะป่าสังกรุษจิตลูกไม่มณีวันเลือกหลังทา
ខ្ញុំជឿឃើញថាມັນជាសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋទូទៅដែលរស់នៅប្រទេសជាធិបតេយ្យទេបាទអាចមានឥទ្ធិពលមកលើរដ្ឋាភិបាលកម្ពុជាដែរទេអានោះវាជាសិទ្ធិសម្រាប់របស់រដ្ឋាភិបាលនៃប្រទេសនីមួយៗតែគាត់មានឥទ្ធិពលប៉ុណ្ណាមកលើប្រជាជាតិកម្ពុជាហ្នឹងឯងបាទនៅពេលសួរថាតើការធ្វើបាតុកម្មទាំងនោះនឹងប៉ះពាល់មុខមាត់រដ្ឋាភិបាលកម្ពុជានៅលើឆាកអន្តរជាតិយ៉ាងដូចម្ដេចលោកសុកអេសានឆ្ល
ហើយសាធារណជនបានវាយតម្លៃហើយនៅលើពិភពលោកមានជាង200ប្រទេសនិងមានប្រទេសមួយក្រុមប្រទេសដែលចូលក្នុងបញ្ជីដែលគេវាយតម្លៃថាបានរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរហើយនៅកម្ពុជាគឺអត់មានទេអញ្ចឹងបានគេថាលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជានៅតែ เรื่องของผู้ทำลายเดชบังอันเนียนปัญหาไอ้เจ้าติดปนมันอ้อมมาลือปฏิกรรมเกี่ยวกับปฏิกรรมเกี่ยวกับเรื่องอะไรสักระยะบัดเชื่อสั่นนโยบายโลกโซ่จันทะยุลเคยทะนั่นเป็นเพื่อการโจมตีในเรื่องการได้ปฏิบัติการเมืองเคยในการต่อว่าหรือการคือการประชันเตะตามเยอะปฏิกรรมมหันตาเป็นเสียงเนาะเอเวอร์ชีมันช่วยในการต่อสมัติ ได้รอยพระกุมารเชื่อบานเมื่อคืนในกบันดังถ้าประจำปีนี้เมียนปัญหาในจำนวนการลานโดยเฉพาะปัญหาเชื้อสายปัญหาเด็กติดหรือก็ปัญหาในนี้ได้ตรงปัจจุบันบานเลือกลานในขนมดีได้โดยการต่อสู้เสร็จจมพูดลูกนี้นี่เว้ยยุทธาเออสำคัญโดยยิ่งใหญ่ยิ่งใกล้คือการมีคือทำให้ การทุ่มนาจะบอกเป็นวันในตะนอมยืนก่อนไปอ่านเป็นบุกไปมาวันนี้เนี่ยใครอยู่ที่ฮอทาเอายืนในตะนอมในสมุทรไทยจะยืนเชิงกันประเทศมากระดอยอาจจะมีทำไมนั้นคืออย่างที่ฝากประกันประชันอยู่มวยยืนมันเราเดินไปที่ในสกปรกการที่ประมาณช่วงนั้นมันเราจะออกที่ปากลางหรือที่สตางค์เพื่อโจตามเพื่อกรอนอันนั้นมีสัตว์เตี้ยตรงกันหมดอันนี้ก็จะอยู่ระหว่างในตะนอมไอ้ ขึ้นชื่อทาและซึ่งมีการปฏิกรรมในตัวแทนประเทศในตัวแทนพิภพโลกแบบนั้นการที่ดำเนินตัวปอดเตี้ยระบอบหนึ่งเคยชวนพวกขมายก่อนเพื่อนใช้มุกม้อนใช้มีกติกาในการนั้นไปไต่สนามที่เรียนแบบปฏิกรรมประชันอะไรอย่างเงี้ยที่ว่าทั้งยืนยันยืนยันคืออยากมีอะไรควรทำเนี่ยจำในโลกมากมันในวันก็ยุ่งเคยทาหนึ่งปักปอดดอกหมกมอดอะไรที่บาลกัมพูชีโดยเหนือ ในบางวัยสนุนแต่ตัวสนับไม่ดังนองปิภพโลกได้บ้านจรวมขนมเก็บประจุมขนมมหาสนิบาตเล็กติดจะสปีในนิวยอร์กให้บานเคยประวัติการเมืองเทือกปฏิกรรมนู้ในเป็นนู้ปุ๊กเก๋ไอหนึ่งเมียนปฏิกรรมอย่างโดยไม่ได้มันเตรียมรัฐบาลการเมืองเยอะ ลูกสองอีสานชายแท้ยมโยรักเมียนอติโกเลเตอันนึงจะเรื่องธรรมดาให้ที่มาสารมันนี่เป็นเรื่องโบราณตรามได้ไปเชียร์จับกำลังเรียบไปเนี่ยไว้ขนมบานตายในสารนักนอนทุกปฏิกรรมประชังในการอนุวัตสปาร์บอลโลกมีเยอมปีปัญหาก็มาในจุนันทอปเวสแต่ยันเด็กคือกลมท่าแต่เนี่ยใกล้แต่ขนมตีขนมกระนาบปะสาบเป็นอารมณ์ยมระบอ ลงโดนัทรัมก็ตรายการเมียนประเทศการเนี่ยอันนี้จะการอนุวัตฉบับซึ่งยมโยธามันแมนเจริญกำไรไอเดียจมโปรปฏิกรรมนุเวียดดุจมยีทางดาวเวียกรมใจเจริญเพียบในการสมใจมาแต่ถ้าพนอกศาสนาจิกาทัวปฏิกรรมในพัฒนาขนมกรอบคันในฉบับหนึ่งปัจจัยกวายาทอพอเธอประเทศบ้านนั้นจะบอก กรอกูตรเลยพอเธอทำเตยเมียนดับนอปรีเวียรอยตอมเตอร์นั้นอัดปัญหาไอ้ทีรีไอลูกเมียนนี้เลือกลังทาบางครั้งมีการตัดสินใจแต่ช่วงนี้ต่างกรรมใจปรับเกี่ยวกับไปอย่างไรในช่วงปฏิเสธไทยใส่ดีกาตุ้ยส่งหรือว่าโบราณขมายในการตัดสินสำหรับสถานการณ์ยุบไปในช่วงปฏิเสธไทยก็เป็นไปของมูลที่ได้การนำการปฏิกรรมใน การกันไรให้ตัวแทนประเทศยังเรียนเคยเอาเรียนพอปะเซลซึ่งพอเรียนบอกมันมันรอมูลแต่สถานการณ์จะเอาจำเป็นใช้ประตูอย่างเดียวแต่มันเป็นแบบมองให้ประเทศยึดครองการพิชิตนั้นคืออยากเคยเอาประเทศยึดการจัดการพิจารณาแทนที่ไปเลยไอ้เรื่องของการยืนยันในประเทศยึดเอา
ចំណែកលោកសូចន្ទាអ្នកវិភាននយោបាយយល់ថាបណ្ដាតកុមន្តរជាតិទាំងអស់នោះអាចនឹងពិនិត្យមើលពីតាមជាតិនេះហើយប្រសិនបើមានសម្ដែងដំណងសម្រាប់ការស៊ើបអង្កេតជាដើមអាចជាចំណែកមួយដែលធ្វើឲ្យ បាទតាមបណ្ដាជាតិនិងបណ្ដាប្រទេសនានាគឺការផ្លាស់ផ្លាយហើយនឹងការប្រើប្រាស់នៅទូរទស្សន៍របស់គ្នានៅក្នុងនាមការជួយជំរុញនៃការចូលរួមចំណែកដើម្បីឲ្យប្រតិកម្មនៅក្នុងនាមការបណ្ដាការល្អហ្នឹងបាទនៅពេលសួរថាតើប្រមុខរដ្ឋាភិបាលកម្ពុជាគួរដោះស្រាយយ៉ាងដូចម្តេចទៅប្រជារដ្ឋកម្ពុជានៅបរទេសដើម្បីបង្ការជៀសវាងការប្រមូលផ្ដុំធ្វើបាតកម្មយ៉ាងដូចនោះទៀតអ្នកនាំពាក្យគណៈបកប្រជាជនលើកឡើងថា มันมีการบัดซึ่งไอ้เก๋ก็เป็นแต่บองโอนในทางการยมโยธาบองโอนจะรับสิทธิการมันบานจิตตีคือถ้าบองโอนเชื่อจะตามนิยการโยบายการเชื่อมาคานทางภายในโยบายจริงๆเรื่องมีข้อเนี้ยที่ก็ดำไปบองโอนจะทำจำนวนลูกโซจันทะได้ที่อยู่บอลท่า ជាទូទៅនៅក្នុងសង្គមជាតិដីមានច្បាប់ណាមួយដែលហាមគាត់មិនអោយបញ្ចេញមតិនោះទេអញ្ចឹងអ្វីដែលរដ្ឋាភិបាលគួរធ្វើគឺការវត្តច្បាប់នៅកម្ពុជាត្រូវមានលក្ខណៈត្រឹមត្រូវត្រូវទៅតាមតិរដ្ឋហើយនឹងការគោរពសិទ្ធិមនុស្សការផ្តល់សេរីភាពដល់ភាគីពលរដ្ឋក្នុងសង្គមនយោបាយនៅកម្ពុជាឯនឹងការគោរពសិទ្ធិរបស់ជាពលរដ្ឋទូទៅសង្កត់ថាទាំងអស់នេះ ជាចំណែកមួយដែលអាចកាត់បន្ថយនៅការធ្វើបាតកម្មឬការធ្វើតស៊ូតាតស៊ូមតិតាមរយៈការប្រមូលផ្តុំគ្នាផ្សេងៗបានបាទបែរទៅអ្នកស្រាវជ្រាវសង្គមមាសនេះបញ្ជាក់ថាអានេះវាអាស្រ័យទៅលើទឹកចិត្តរបស់រដ្ឋាភិបាលបើសិនជាថាបាលគាត់គិតអំពីមុខមាត់នៃសង្គមជាតិមុខមាត់នៃប្រទេសហ្នឹងត្រូវកិច្ចការណាគឺលើកស្អីដែលជាបញ្ហាដែលសង្គមជាតិបញ្ហានយោបាយដែលកំពុងវត្តនៅក្នុងសុខភាពយើងណាក៏ប៉ុន្តែបើសិនជាគេ
ជំរឿសទី1ហើយបាទដើម្បីបង្ហាញទៅក្នុងបងប្អូនខ្មែរយើងក្រៅប្រទេសតែមានលក្ខខណ្ឌឯកសារមកតវ៉ាដោយមុខមានលក្ខខណ្ឌបាទនៅមុខអាស៊ីរដ្ឋាភិបាលនៅមុខអាស៊ីរដ្ឋាភិបាលសាធារណរដ្ឋប្រជាធិបតេយ្យដែលជាការប្រើនៅក្នុងទីពុំលោកបានជាលោកបងប្អូនខ្មែរយើងចំណែកឯលោកសូចន្ទាវិញយល់ឃើញថាក្នុងការតស៊ូមតិដែលមានសិទ្ធិភាពជាងគេមានវិធីច្រើនប៉ុន្តែវិធីនៃការធ្វើបកម្មមហន្តានេះគឺជាវិធីមួយដែលមានសិទ្ធិភាពពីការតស៊ូគឺក៏បង្ហាញនៅអ្វីដែលគាត់មិនពេញចិត្តហ្នឹងអញ្ចឹងចំពោះវិធីផ្សេងៗទៀតនោះខ្ញុំគិតថាมันមានសិទ្ធិភាពដូចជាការធ្វើបកម្មនិងការបំដែងមតិនេះគេបាទចំណែកលោកសុកអ៊ីសានយល់ឃើញថាខ្ញុំយល់ថាវាអត្ថប្រយោជន៍ទេក្នុងការដែលធ្វើបកម្មសម្ដីមកទេពីខាងក្រៅមកហើយបងប្អូនចង់បង្ការពិតបងប្អូនស៊ីកប៉ាអញ្ជើញមកលេងស្រុកខ្មែរមកបងប្អូនដឹងថាមានការពិតយ៉ាងណាហើយបានវាគ្មានកម្ដៅនយោបាយណានៅក្នុងប្រទេសកម្ពុជាអញ្ចឹងគេខ្ញុំយល់ឃើញថាអ្នកប្រឆាំងនៅខាងក្នុងប្រទេសហ្នឹងអត់បានធ្វើអីផងទេគេគិតតែទៅបន្ទាបទៅតាមទីវត្តអារាម ក្រុមអត្តពលកីឡាអេឡិចត្រូនិកនៅកម្ពុជាបានលើកឡើងថាក្រុមនេះមិនសូវទទួលបានការយកចិត្តទុកដាក់ពីស្ថាប័នពាក់ព័ន្ធឡើយហើយពួកគេបានស្នើឲ្យមានការយកចិត្តទុកដាក់ខ្លាំងជាងមុនទៅលើកីឡានេះក្រៅពីនេះក្រុមអត្តពលកីឡាអេឡិចត្រូនិកចង់បង្ហាញឲ្យពិភពលោកស្គាល់ប្រទេសកម្ពុជាតាមរយៈវិស័យថ្មីនេះសូមស្ដាប់បទយោការបស់សឹងភិរៈដូចតទៅ មកថាអញ្ចឹងក៏បានមកសុខចិត្តអត់រស់ស៊ីអីសុខចិត្តអត់តាមអាហ្វាសុខចិត្តមកលេងហ្នឹងស្មីថ្ងៃមកបើប៉ាក៏គាត់គ្រប់គ្រងថាយើងខ្ញុំហ៊ានធំដែរអញ្ចឹងឲ្យគាត់ធ្វើអីវាថា
ឲ្យយើងធ្វើអីខ្លួនឯងហ្នឹងថាបើប៉ាក៏គាំទ្រឲ្យធ្វើអីថាតែថាចំណងចំណោចិត្តយើងហ្មងបើមិនជាម៉ាក់ក៏នៅតែនិយាយហងាយថាការជប់លេងក៏ចង់ឲ្យទៅគាត់បើកហាងឯងមួយទួចអីចឹងទៅការរបស់ខ្លួនឯងតែខ្ញុំនៅតែប្រាប់គាត់ថាខ្ញុំស្រឡាញ់អាហ្នឹងខ្ញុំចង់សុំពេលគាត់នៅមួយឆ្នាំឬក៏2ឆ្នាំទៀតចឹងណាគាត់ថាថ្ងៃណាមួយនេះគឺជាប្រធានក្រុមកីឡាករអេលិចត្រូនិកដែលលេង game Dota 2នៅក្នុងប្រទេសកម្ពុជាលោកហៃចាន់ហេងអាយុ27ឆ្នាំបានផ្ដើមលេងប្រភេទកីឡាអេលិចត្រូនិកនេះរយៈពេលជាង10ឆ្នាំមកហើយហើយលោកបានបង្កើតក្រុមនេះឡើងនៅក្នុងឆ្នាំ2016ពួកគេបានឲ្យឈ្មោះក្រុមរបស់គេដែលមានសមាជិក5នាក់ថា Intelligent Quotient Dota 2Electronic ឬ e-sport e-sport ឬកីឡា electronic មិនខុសគ្នានឹងកីឡាបាល់ទាត់នោះទេប៉ុន្តែអ្នកលេងកីឡា electronic តម្រូវឲ្យពួកគេប្រើកុំព្យូទ័រដើម្បីលេងជាមួយនឹងសមាជិកក្រុមរបស់គេដទៃទៀតសម្រាប់ប្រទេសកម្ពុជាកីឡា electronic ដែលកំពុងពេញនិយមគឺ AK និង Dota 2រួមទាំង game មួយចំនួនទៀតលោកចន្ទស្មីហៅគូមីជាអ្នកខាតតាកៅនិងជាសមាជិកក្រុម IQ Cambodia បានឲ្យនិយមន័យនៃពាក្យកីឡា electronic ថាពត់មកពីពាក្យអាហ្គេមនេះវាខ្វះដល់ពេកយីតែពេលយើងហៅ e-sport ទៅឬអត់ឆ្លើយអីតាហ្គេមហ្នឹងតាំងទួយព្រោះមានអាហ្គេមស៊ីញក់កាក់ញក់អីអញ្ចឹងទៅវាតែអត់ប្រយោជន៍អញ្ចឹងតែពេលដល់ឥឡូវនៅតាហ្គេមហ្នឹងតាំងទៅគាត់មើលគេថាអត់ប្រយោជន៍តែពេលខ្លះយើងអាចជួយយើងលំហែខួរក្បាលយើងដល់លោកឈុនលៀងជាសមាជិករបស់ក្រុម IQ Cambodia បន្ថែមថា e-sport ហ្នឹងជាលក្ខណៈដែលថា game electronic ហ៎បងដូចជា Dota 2 CS:GO LOL និយាយទៅលក្ខណៈ game ដែលតាក់ទងនឹង e-sport ពួកអីអាហ្នឹងគឺជាកីឡាមួយដែលយើងប្រើខួរក្បាលគិតពីរបៀបធ្វើម៉េចយើងឈ្នះពី game ហ្នឹងហឺ hero តួអង្គម៉េចដើម្បីឲ្យcounter ទៅលើ hero គេផ្សេងដើម្បីចូលរួមចំណែកនៅក្នុងវិស័យកីឡាអេឡិចត្រូនិកនេះប្រទេសកម្ពុជាបានបង្កើតសហព័ន្ធកីឡាអេឡិចត្រូនិកកម្ពុជានៅឆ្នាំ2014គោលបំណងនៃការបង្កើតសហព័ន្ធនេះឡើងគឺដើម្បីអភិវឌ្ឍនិងផ្សព្វផ្សាយកីឡាអេឡិចត្រូនិកក្នុងប្រទេសបណ្ដុះប្រាជ្ញាស្មារតីនិងភាពឆ្លាតវៃរបស់យុវជននិងអត្តពលិកជំរុញនិងលើកកម្ពស់កីឡាអេឡិចត្រូនិកតាមរយៈបំលែងនៃមនុស្សជាតិអប់រំវប្បធម៌សាមគ្គីនិងសន្តិភាពជាដើមចា៎ពេលដែលហោធីមហ្នឹងគឺនិយាយទៅ5អ្នកនេះគឺមកពីធីមផ្សេងៗគ្នានៅប្រទេសកម្ពុជាចាប់តាំងពីការបង្កើតក្រុមនៅឆ្នាំ2016លោកហៃចាន់ហេងបានឲ្យដឹងថាក្រុមរបស់លោកបានឈ្នះរង្វាន់ជាច្រើនលើករួចមកហើយហើយលោកបញ្ជាក់ថាគិតរហូតមកដល់ពេលនេះក្រុមរបស់លោករកចំណូលបានជិត 10,000 ដុល្លារមួយឆ្នាំតិចតួចបងហ្នឹងមួយឆ្នាំតិចតួចថាហ្នឹងតែមួយឆ្នាំតិចតួចបងប៉ុន្តែក្រុមធីមថ្មីនេះនៅស្វែងឲ្យចូលមកក្រោយលើ3ចូលក្រោយនេះតំបានហើយជា7-8 ខែហ្នឹងបងបាទហើយ7-8ខែហ្នឹងយើងឈ្នះបានខ្ញុំនិយាយឲ្យខ្លួនមកហើយសិន7-8 ខែហ្នឹងយើងឈ្នះបានដូចជាBeyond Golight Tournament យើងមកលេខ3នៅប្រទេសថៃនៅប្រទេសម៉ាឡេស៊ីយើងឈ្នះ Cyber X បានលេខ1ហើយនៅប្រទេសវៀតណាមគេហៅយើងទៅលេង Friendly Match បងដូចហើយបណ្ដាលគេហៅទៅលេង Friendly Match ចឹងណាយើងឈ្នះគេ 2-0 បាទហ្នឹងហើយមានតែធីមខ្លាំងនៅវៀតណាមមកនៅពេលចាប់ផ្ដើមលេងហ្គេមនេះដំបូងលោកចាន់ហេងត្រូវបានគ្រូសាររបស់លោកបង្ហាញការមិនពេញចិត្តដោយសារតែក្រុមគ្រូសាររបស់លោកយល់ថាការលេងហ្គេមទាំងនោះមិនបានផ្ដល់ប្រយោជន៍អ្វីឡើយដឹងតែយើងទៅណែតឬក៏ទៅអីអញ្ចឹងគាត់អត់សប្បាយចិត្តហើយគាត់ថាអត់យកពេលវេលាហ្នឹងធ្វើអីផ្សេងដូចជាយើងត្រូវហ៊ានមកថែមឬក៏យើងត្រូវទៅធ្វើមុខរបរអីរកស៊ីតិចតួចអញ្ចឹងណាដើម្បីបង្កើនប្រាក់ចំណូលយើងហងថ្ងៃហើយថាជាតែហងៃក៏អត់ចាយលើគាត់គាត់ថាពេលខ្លះគាត់នៅតែចង់ឲ្យយើងហៅឲ្យបានច្រើនទៅទុកទៅព្រោះយើងធំមកដែរអញ្ចឹងបងអញ្ចឹងហើយខ្ញុំក៏ប្រាប់គាត់ថាខ្ញុំលេងដតាហ្នឹងក៏ហៅលុយបានដែរគ្រាន់តែវាមិនច្រើនបានតែមកចាយថាមកចាយខ្លួនឯងបានអញ្ចឹងបងទៅប៉ុណ្ណឹង
ស្ថិតក្នុងបន្ទប់តូចមួយដែលមានម៉ាស៊ីនកុំព្យូទ័រ5គ្រឿងខ្ញុំក៏បានជួបសម្ភាសន៍សមាជិកក្រុមរបស់លោកចាន់ហេងផ្សេងទៀតដែរមិនខុសពីលោកចាន់ហេងប៉ុន្មានទេសមាជិកក្រុមផ្សេងទៀតក៏ត្រូវបានក្រុមគ្រូសាបង្ហាញការមិនពេញចិត្តនឹងការលេងយ៉ាងនេះដែរលោកគូមីជាអ្នកខាតការនឹងជាសមាជិកក្រុមអាជីវបញ្ជាក់ថាគ្រូសារបស់លោកមិនចង់ឲ្យលោកចំណាយពេលវេលាច្រើនលើកយ៉ាងនេះទេ ប្រតិកម្មឬក៏គាត់បាត់ណាស់ដែរបងគាត់តាំងពួកខ្ញុំលេងហ្នឹងទូគាត់ត្រូវថាយើងតើថាគាត់ថាគាត់លេងឆោះពេកអញ្ចឹងសមាជិកក្រុមម្នាក់ទៀតបញ្ជាក់ថាដំបងឡាយគ្រូសាររបស់លោកបានបង្ហាញការមិនពេញចិត្តចំពោះលោកនៅពេលលោកចាប់ផ្ដើមលេងហ្គេមនេះប៉ុន្តែក្រោយពីលោកទទួលបានពានរង្វាន់មួយចំនួនមកឪពុកម្ដាយរបស់លោកបានផ្លាស់ប្ដូរផ្នត់គំនិតនេះបាទសិនជាដំបងហ្មងគាត់ថា โดยเฉพาะเรื่องบอกชาวนี่แต่ดอกเฟย์ทีมยมเหียงเอ็กคิวตัวมุกจังเต้ก็เหียงมือเคยนะเดี๋ยวนั้นมือเต้โดยเฉพาะเหียงตรองได้อาจจะโหลดอีบานใช่ไหมอะไรนั่งโหลดปีเกมนั่งประกาศจะอยากไปนี่ประมาณสมัยนั้นอาจจะประมาณ5 ปีปีก่อนเองนับไปนั้น ภาพสำเร็จบ่ได้พวกเขาโกรธต้องถึงวันนี้อาชูอัตตอนสกอร์เปียถ่ายจันได้ไหมเจ้าแต่ว่าถ้าการปฏิบัติไม่แบบอาชูจะมาต่อเปียเป็นของพ่อหรือก็อาจจะเป็นอย่างนั้นก็จะเป็นอะไรพวกเป็นแรงที่มีการหาเรื่องมันเนี่ยคือออกมาใช้คือก็เตรียมหาเรื่องในกระดาษมาอย่างทางโอดีก็อาจมีโดนก็พวกแบบตึงบทท่อหรือจะโอดีบางบทท่อก็อาจมีดาวเรืองเตยมานะก็เชื่อใจมารักเกียรติมวยปี ពីចៅល่ะឥឡូវមានកាប់គូស្ទីកពីស៊ីងអង្គការចាយអាចដឹងឡើយនេះគឺអាចតាចូលឃើញបាទគណៈដែរកីឡាអេឡិចត្រូនិកត្រូវបានមនុស្សនៅក្នុងប្រទេសកម្ពុជាចាប់ផ្ដើមស្គាល់នោះក៏នៅមានប្រជាពលរដ្ឋកម្ពុជាភាគច្រើននៅតែមិនទាន់អាចទទួលយកបានឡើយទេចំពោះកីឡានេះប៉ុន្តែលោកខៃចាន់ហេងប្រធានក្រុមកីឡា Electronic IQ Dota 2 លើកឡើងថាប្រសិនបើលេងហ្គេមគឺត្រូវចេះបែងចែកពេលវេលាបើសម្រាប់ខ្ញុំផ្ទាល់ខ្ញុំនិយាយឲ្យម៉ាក់ប៉ាខ្ញុំហ្មងហ្នឹង ខ្ញុំថាម៉ាក់ខ្ញុំក៏ថាហ្គេមហ្នឹងអត់ល្អទេសម្រាប់ខ្ញុំប្អូនខ្ញុំក៏ហងាយក៏វាលេងវាលេងអាហ្គេមទូរស័ព្ទដែរម៉ូបាយហ្វូនដែរដូចជាវាលោរីអីចឹងមកថាល្អហើយទៅពេលខ្ញុំក៏ប្រាប់គាត់វិញថាហ្គេមហ្នឹងមិនអត់ល្អទេមកខនថាយើងមិនត្រូវច្នៃពេលឬវាងប់ងល់ពេកដូចថាអីក៏ញៀនដែរបងគេថាលេងល្បែងញៀនគឺញៀនក៏ញៀនប៉ុន្តែហ្គេមហ្នឹងក៏អាចញៀនបានដែរអញ្ចឹងយើងត្រូវច្នៃពេលទៅ
ខ្ញុំចង់និយាយតែបើខ្ញុំសនំពោមកតែខាងអ្នកកាន់អ៊ីស្ព័តហងហើយមកខ្ញុំពោគាត់ថាជួយមើលហ្គេមផ្សេងៗផងកុំហើយថាទុកហ្គេមផ្សេងៗចោលឲ្យគាត់មើលតែហ្គេមរបស់គាត់ចឹង ຈັ່ງບໍ່ກໍຖືຈັ່ງບ້ານກໍລໍໄດ້ພູໄດ້ຊາຕາຖືຈັ່ງຕາຄົນຄ້າຍຍັງລີ້ຈໍາລານຂອງຄົນພູໄດ້ຊາຕາຂອງໃຫ້ໃນປະເທດຄ້າຍຍັງເລີຍໃນ e-sport ឬក៏ពេលដែលពួកខ្ញុំឈ្នះអីអញ្ចឹងគាត់ជួយសរសេរជាព័ត៌មានជួយឲ្យខ្ញុំទៅពុទ្ធិសាតែខ្ញុំឃើញពេលដែលខ្ញុំឈ្នះធ្វើមិននៅប្រទេសឥណ្ឌាហ្នឹងណាបងមកលេខ1ទាំង4គេស្គាល់ឡើងមកប្រទេសឥណ្ឌាអត់ខ្មែរតែអធិការមួយឬក៏ទៅជាព័ត៌មានមួយគេអត់មានផងបងបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.ofi.fr
លោកណាស់ដាវិជ្ជបារាំងអន្តរជាតិ AFE ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីវេលាម៉ោង 8 ព្រឹកនេះតទៅគឺជាព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង 8:30 នាទីលោកអ្នកនៅបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញ